សូមស្វាគមន៍មកកាន់ channel របស់លោកគ្រូបាទថ្ងៃនេះលោកគ្រូមានមេរៀនថ្មីមួយដែលទាក់ទងទៅនឹង code and codon សម្រាប់ចែកចម្លែកទៅដល់បងប្អូនអស់គ្នាណាតើ code និង codon នេះគឺប្រើប្រាស់វាយ៉ាងណាបាទអញ្ចឹងចង់ដឹងច្បាស់សូមកុំភ្លេចតាមទាំងអស់គ្នាណាបាទអញ្ចឹងសូមកុំភ្លេចណាអូខេអញ្ចឹងនៅក្នុងកុំព្យូទ័ររបស់លោកគ្រូណាសូមអរគុណបាទ Okay, could and couldn't, right? Could and couldn't. So before explanation, I would like you to subscribe my channel and then press the bell buttons in order to get a new video, right? Okay, so don't waste time. So could and couldn't. When we use them and what is it? Okay, so could is the past of can. Could is the past of can't. Can or can't. Sorry. And could and couldn't have the same form in all person. And could is followed by infinitive without to. And could is used to express ability in the past. Okay. បាទសូមសួស្តីបងប្អូនគ្នាតើបងប្អូនសុខសប្បាយទេថ្ងៃនេះបាទលោកគ្រូសុខសប្បាយផងដែរទេបាទអញ្ចឹងសូមស្វាគមន៍មកកាន់ channel របស់លោកគ្រូបាទអញ្ចឹងថ្ងៃនេះលោកគ្រូមានមេរៀនថ្មីមួយដើម្បីចែករំលែកទៅដល់អ្នកនរគ្នាពិសេសទៅលើបងប្អូនដែលទើបតែនឹងរៀនភាសាអង់គ្លេសឬក៏រៀនបានខ្លះខ្លួនហើយបាទបងប្អូនគ្នាអាចមើលវីដេអូនេះណាអូខេអញ្ចឹងមេរៀនរបស់គ្រូទាក់ទងទៅនឹង could and couldn't បាទ could នេះគឺជាអតីតកាលរបស់គេសព can មានន័យថាអតីតកាលមានពីដែលកន្លងទៅហើយមានន័យថាបើសិនជាយើងប្រើប្រាស់ឬក៏និយាយអំពីសកម្មភាពដែលបានកន្លងទៅហើយនោះគឺយើងត្រូវប្រើប្រាស់ជាមួយនឹងគេសព could ដែល could ដែលជាអតីតកាលរបស់ can ហ្នឹងមានថា could ហ្នឹងគឺវាបង្ហាញអំពីសមត្ថភាពដែលយើងអាចធ្វើបាននៅក្នុងអតីតកាលណាបាទហើយ could និង couldn't នៃ couldn't នេះគឺជាទម្រង់ negative នេះគឺជាទម្រង់បដិសេធរបស់ could នឹងឯងហើយ could និង couldn't ហ្នឹងគឺយើងប្រើប្រាស់គ្រប់ហើយជាមួយប្រធានហ្នឹងគឺដូចគ្នាទាំងអស់ណា are you we they we see it ហ្នឹងគឺយើងមិនចាំបាច់ថែមទៅកៅអីដែរទេហើយជាទូទៅ could ដូច can ដែរគឺវាទៅដាក់បន្តដោយ infinitive without to មានតែគឺជា infinitive ដែលមិនដាក់ to ពីមុខទេគឺគេសັບដើមមកវាតែម្ដងណាបាទដូចនេះ could នេះគឺបង្ហាញអំពីគេថាសមត្ថភាពក្នុងការបាទអញ្ចឹងចង់ដឹងឲ្យច្បាស់ថែមទៀតយើងអាចមើលនៅក្នុងឧទាហរណ៍បាទដូចយើងឃើញហើយនេះគឺ example គឺលោកលើកយកទម្រង់ positive ឧទាហរណ៍ថា I could speak English when I was 5 years old អញ្ចឹងមានតែខ្ញុំអាចនិយាយភាសាអង់គ្លេសបាទនៅពេលដែលខ្ញុំមានអាយុ5ឆ្នាំណានេះ could ណាបាទ could នេះគឺយើងប្រើដើម្បីបង្ហាញពីសមត្ថភាពនៅក្នុងអតីតកាលណាមានន័យយើងនៅពេលអាយុ5ឆ្នាំយើងអាចនិយាយភាសាអង់គ្លេសបានណាហើយ infinitive របស់យើងគឺ speak នេះអញ្ចឹងយើងមិនអាចដាក់ថា I could to speak បានទេគឺហើយក៏មិនអាចដាក់ថា I could spoke ឬក៏ could speaking នៅអត់បានគឺដាក់ត្រឹមតែ speak ហ្នឹងឯងណាជាកន្លែងហ្នឹងយើងអាចដាក់ subject អីក៏បានដែរ are you we they he she it អាស្រ័យទៅលើការប្រើប្រាស់របស់យើងឧទាហរណ៍បន្តមកទៀតគឺ he could draw when he was ឬយើងឃើញហើយគឺ could នេះគឺបង្ហាញពីសមត្ថភាពអញ្ចឹងនៅពេលគាត់មានអាយុ6ឆ្នាំគឺគាត់អាចគូរបានណាបាទជាសមត្ថភាពរបស់គាត់ណា
Just draw đấy, cô đó, draw. Và chân bằng tổ tiểu tiêu hồ bằng tổ một tiếtគឺ she could write when she was 3. Cái đấy, niên ai sẽ xếp bán nó phải là niên niên dục 3 ឆ្នាំ Nếu bằng hai kỳ sầm mà tập hiếp là không thể căn bằng một điểm đó. Đấy, ok đấy, write cứ chỉ để infinitive đấy, như vậy infinitive without to. They could sing well when they were 4. Vàពួកគេអាចច្រៀងបានល្អប្រសើរនៅពេលដែលពួកគេមានអាយុ4ឆ្នាំបាទគឺជាសមត្ថភាពពួកគេនៅក្នុងអតីតកាលណាអញ្ចឹងគូបញ្ជាក់ឡើងវិញគឺ speak draw write and think គឺជា infinitive without to ណាបាទគឺជាបទដ្ឋានអ្វីទាំងអស់ទៅឲ្យពួកវាណាកាលណាប្រើជាមួយ could នឹងឯងvàមួយចំណុចទៀតគឺទាក់ទងនឹងចំណុច negative តែយើងត្រូវប្រើប្រាស់គឺឧទាហរណ៍យើងមើល I couldn't dance when I was young កាលណា negative មានបដិសេធអញ្ចឹងមានថាគឺយើងមិនអាចធ្វើអ្វីបានដែលយើងអត់មានសមត្ថភាពធ្វើរឿងរ៉ាវអ្វីមួយនៅក្នុងអតីតកាលណាគេថានៅពេលនៅក្មេងគឺគាត់មិនអាចរកបានទេប៉ុន្តែឥឡូវគឺខុសពីមុនណាអាចរកបានបាទកូនដូចតែគ្នាទេគឺទៅពី couldn't ឬត្រូវការ be infinitive ណា we couldn't talk when we were 10 យើងមិនអាចនិយាយបានទេនៅពេលដែលយើងអាយុ10ឆ្នាំ they couldn't walk until they were 16 3 years ចឹងពួកគេមិនអាចដើរបានទេរហូតដល់ពួកគេអាយុ16ឆ្នាំ he couldn't read when they started learning at first មានថានេះគឺយើងដាក់ he okay and here were sorry he was 16 right? So when he started learning at first មានថាពួកគេគាត់មិនអាចអានបានទេនៅពេលដែលគាត់ចាប់តាមរៀនពីដំបូងមកគេអញ្ចឹង she couldn't use computers till she learned typing អញ្ចឹងនាងមិនអាចប្រើកុំព្យូទ័របានទេរហូតដល់នាងរៀន typing ចប់ណាអូខេនេះគឺជាទម្រង់ negative យើងមើលមួយចំនួនទៀតគឺ question នេះគឺមាន yes no question គឺយើងត្រូវដាក់ could នៅពីមុខប្រធានរបស់យើងគឺឧទាហរណ៍ថា could you play tennis when you were at school តើអ្នកអាចលេង tennis បានទេនៅពេលដែលនៅសាលានោះវាអាចឆ្លើយមានពីរ yes no question គឺឆ្លើយ yes ឬក៏ no បើសិនជា yes យើងឆ្លើយ yes I couldn't no yes I could no I couldn't one more example could she speak French when she went to France ដូចគេដែរចម្លើយមាន yes និង no ណា yes she could no she couldn't ហ្នឹងហើយបើសិនជា subject របស់យើង he យើងឆ្លើយជាមួយ he មកណា they ជាមួយ they មក we ជាមួយ we មកបាទនឹងទៅតងជាមួយនឹងyes no question បាទចំណែកឯសំណួរមួយទៀតគឺទៅដល់ WWA question គេហៅ what could you do when you were 6 អញ្ចឹងនេះ could យើងនេះត្រូវបានគេដាក់នៅពីមុខ subject មួយយើងណា you ហើយចំណែកឯ infinitive without to របស់យើងគឺ do នេះឯងណាគឺ do បាទដូចអស់គ្នាបានឃើញហើយ do ណាអញ្ចឹងតើអ្នកអាចធ្វើអ្វីបានខ្លះនៅពេលដែលអ្នកមានអាយុ6ឆ្នាំណាសំណួរនេះអត់ចេញ yes no ទេគឺរៀបរាប់ពណ៌នេះតាមសំណួរគេមកអញ្ចឹងគេអាចហៅថា I could read and write English very well អញ្ចឹងមានថាគឺគាត់ខ្ញុំអាចហើយនឹងសរសេរបាទសមាធិសិស្សសរសេរភាសាអង់គ្លេសបានល្អប្រសើរ
Vàសំណួរទៀតគឺយើងប្រើទៅពី question who you speak English when you learn it at first ចឹងអ្នកណាដែលយើងនិយាយទៅកាន់រៀងទៅកាន់ណានៅពេលដែលអ្នករៀនភាសាអង់គ្លេសជាលើកដំបូងអញ្ចឹងយើងអាចឆ្លើយទៅ my father because he always speak okay he always speak English to me អញ្ចឹងចម្លើយហ្នឹងគឺមានតែពុករបស់ខ្ញុំបាទគឺគាត់តែងនិយាយអង់គ្លេសជាមួយខ្ញុំណាហើយមេរៀនរបស់លោកគ្រូមានប៉ុណ្ណឹងបើសិនជាបងប្អូនអរគ្នាមានចំណងអាចសាកសួរលោកគ្រូបានណាតាមរយៈការ comment វីដេអូក្រោមមកបាទលោកគ្រូនឹងព្យាយាមធ្វើវីដេអូសារឡើងវិញចូលទៅពន្យល់ឲ្យបានច្រើនជាងមុនណាអញ្ចឹងមានប៉ុណ្ណឹងទេបាទសូមបាទចឹងកុំភ្លេចណាបើសិនជាបងប្អូនគិតថាមានបងប្អូនមានប្រយោជន៍កុំភ្លេចជួយ subscribe និង share វីដេអូនេះដល់មិត្តភក្តិបងប្អូនដែលចូលចិត្តភាសាអង់គ្លេសផងដែរ